ទីមេត្រីដីឡាយយ៉ាងហោចណាស់មនុស្សចំនួន11នាក់បានស្លាប់បន្ទាប់ពីគ្រោះទឹកជំនន់នៅភូមិខាងលិចខេតខេបនៃអាហ្វ្រិកខាងត្បូងយ៉ាងហោចណាស់មនុស្សចំនួន11នាក់បានស្លាប់បន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងនិងខ្យល់បោកបក់មកលើខេត Western Cape របស់អាហ្វ្រិកខាងត្បូងរួមទាំងទីក្រុង Cape Town កាលពីចុងសប្តាហ៍ដែលបានបន្សល់ទុកនូវការបំផ្លិចបំផ្លាញអញ្ញាធិបតេយ្យប្រមានថាចំនួនអ្នកស្លាប់អាចនឹងកើនឡើងខណៈទឹកជំនន់បានស្រកចុះអាកាសធាតុអាក្រក់បំផ្លិចបំផ្លាញបានជន់លិចផ្ទះរហែកដំបូលបំផ្លាញដំណាំនិងផ្លូវខូចខាតនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតក្រុមជួយសង្គ្រោះនៅតែស្វែងរកមនុស្សដែលសង្ស័យថាអាចជាប់នៅក្នុងផ្ទះនៅពេលលិចទឹកមនុស្សចំនួន8នាក់នៅក្នុងចំណោម11នាក់បានស្លាប់ត្រូវបានខ្សែភ្លើងឆក់នៅក្នុងទីតាំងលំនៅក្រៅផ្លូវការមួយនៅពេលដែលទឹកបានជន់លិចរដ្ឋមន្ត្រីបាននិយាយថាផ្លូវជាង80ត្រូវបានបិទហើយយ៉ាងហោចណាស់ផ្ទះចំនួន 15,000 ត្រូវបានកាត់ផ្តាច់ពីបណ្ដាអគ្គិសនីសេវាកម្មផ្លូវដែកនៅក្នុងផ្នែកខ្លះនៃខេត្តភាគខាងលិចនេះនិងខាងកើតត្រូវបានផ្អាកគូបញ្ជាក់ថាទឹកជំនន់ក៏បានប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ដីស្រែនៅក្នុងតំបន់រួមទាំងចំការទំពាំងបៃជូដល់ល្បីល្បាញផងដែរដោយផលប៉ះពាល់លើការប្រមូលផលដែររំពឹងថានឹងមានកម្រិតធ្ងន់ធ្ងរ